បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីការត្រាំបាទនៅផលប្រយោជន៍វាបាទនេះជាស្លឹកចេកបាទស្លឹកចេកងាប់បាទយកណាដែលក្រៀមយកណាអាងាប់បើយកអាហួរទៅដាក់ទៅលួយបាទអាហ្នឹងជួយដែរបាទហើយមួយទៀតស្លឹកចំផ្លែទាំងអស់គ្នាសូមអធិស្ឋាននេះជាស្លឹកឆាត់បាទស្លឹកឆាត់ចាប់យកណាដែលក្រៀមដែរបាទស្លឹកហ្នឹងវាជួយបាទជួយបានច្រើនណាស់ស្លឹកហ្នឹងច្រើនជាងស្លឹកចេកទៀតវាល្អបាទយើងត្រាំបើខ្ញុំដាក់ធុងទូចបាទដាក់ធំបានធំទូចទៅបានដែរបាទខ្ញុំដាក់ទូចបើអ្នកទាំងអស់គ្នាចង់ដាក់ធំដាក់ទៅបាទស្អីចេញអ្នកទាំងអស់គ្នាទៅបាទតែធ្វើការក្រក់មកច្រើនបាទស្រុកដាក់ទៅវាជួយច្រើនបាទធ្វើឲ្យត្រីសុខភាពល្អបាទតែលើវីដេអូមានតែប៉ុណ្្នឹងទេសូមជម្រាបលាបើមានការខុសឆ្គងអីសូមអធិស្ឋានផងបាទ។